លោកអង្គាគួយមីងលីថាអ្នកធ្វើអាជីវកម្មណាក៏ដោយមិនថាតូចមិនថាធំបើហ៊ានតែមានចិត្តលោភលន់ពេកក៏អាចប្រឈមមុខនឹងការខ្វាយទុនដែរលោកថាការលោភលន់នឹងធ្វើឲ្យមនុស្សចង់ចំណេញជ្រុលហួសហេតុលោភលន់ហួសហេតុនឹងនាំឲ្យម្ចាស់អាជីវកម្មគិតតែរឿងចំណេញលុយជាធំមិនគិតដល់ការផ្ដល់សេវាកម្មនិងគុណភាពឲ្យបានល្អប្រសើរសម្រាប់អតិថិជនខ្វាយទុនដោយសារ greed GREED ចង់អៀតចង់អល់កំរិះគេបវាញ់ចង់បានលើសលប់ចង់មានលើសលប់ចង់ស៊ីបាក់គេលើសលប់ចង់បានលឿនលើសលប់បើយើងធ្វើយើងលោភលន់ដាក់ទៅហួហេតុផុតដៃហើយបើយើងលោភលន់ពេកចង់ចំណេញច្រើនពេកកាត់បន្ថយបុកលុយចេញអស់ខ្វះអ្នកធ្វើយើងក្រីខ្លាំងពេកយើងចង់បានលឿនពេកយើងប្រាបុកលុយហួសបរិមាណអត់ចេះបរិច្ចាគយើងអត់ចេះជួយសង្គមអាហ្នឹងក្រីទៀតអាហ្នឹងសិតតែទៅខ្វះការគ្រប់គ្រងខ្វះការឆ្លៃក្រីតមួយទៀតដល់ពេលជាដៃគូចាប់តាមចង្អានបើសិនជាមានកំឲ្យទៅឲ្យគាត់ផែល្អហ្នឹងហើយបើសិនកាពីដើមមក10ដុល្លារចូលអ្នក10ដុល្លារសោះហើយបើសិន10ដុល្លារកាលហ្នឹងខ្ចីតែបងមកមិនបាច់ចាំទៅអីទេឲ្យហៅគាត់ចូលរួមឥឡូវឡើងដល់រាប់លានអញ្ចឹងចាប់ដើមខឹងអញ្ចឹងចាប់ដើមមានកំណត់អក្រក់ខ្សែទុនជាម្ចាស់អាជីវកម្មកាហ្វេតូចមួយដែលទើបបង្កើតថ្មីនៅខាងមុខសាលារៀនអន្តរទ្វីបអាមេរិកាំងសាខាម៉ៅស៊ីតុងលោកប៊ុនហួតបានថ្លែងថាបើនិយាយអំពីហាងកាហ្វេនៅតំបន់សាលារៀននេះហាងរបស់លោកគឺជាហាងដែលមុខក្រោយគេដូច្នេះការលក់ក្នុងតម្លៃសមរម្យគឺជាយុទ្ធសាស្ត្រចម្បងបំផុតដើម្បីប្រកួតប្រជែងទោះទៅវិញបើហ៊ានតែលោភលន់លក់ក្នុងតម្លៃថ្លៃគណៈសេវាកម្មមិនសូវជាល្អហាងនោះនឹងរលំជាក់ជាពុំខានខ្ញុំចាប់ផ្ដើមអាជីវកម្មកាហ្វេនេះឡើងទី1มันផ្ដោតសំខាន់ទៅលើតែការតាមរោប្រាក់ចំណេញតែប៉ុណ្្នឹងឯងដោយសារតែពីមុនមកមើលឃើញអំពីការត្អូញត្អែការចង់បានរបស់អ្នកញ៉ាំហ្នឹងភាគច្រើនគឺគាត់បានត្អូញត្អែទៅលើបញ្ហាអនាម័យគាត់ព្រួយបារម្ភថាមិនដឹងថាការធ្វើហ្នឹងវាស្អាតគាត់អាចញ៉ាំទៅមិនប៉ះពាល់សុខភាពគាត់អញ្ចឹងណាបាទក្រៅពីភាពលោភលន់លោកអង្ញាក៏បានបន្ថែមទៀតថាចំនួនផ្ទៃក្នុងការគ្រប់គ្រងអាជីវកម្មឬភាសាអង់គ្លេសហៅថា infighting ក៏ជាបញ្ហារសើបដែលអាចធ្វើឲ្យអាជីវកម្មមួយដំក្បាលចុះផងដែរ infighting ហ្នឹង infighting វាយផ្ទៃក្នុងឈ្លោះគ្នាហ្នឹងវាធ្វើឲ្យយើង weak competitive against competitor យើងហើយវាធ្វើឲ្យយើងអត់មានការ focus យកចិត្តទុកដាក់ទៅលើការរកស៊ីហើយវាធ្វើឲ្យមនុស្សក្នុងផ្ទៃក្នុងលែងទុកចិត្តហើយអតិថិជនគេលែងមកផ្ដាំហើយផ្ដាំទៀតលោកអង្ញានៅតែសង្កត់ធ្ងន់ថាការមានទំនាក់ទំនងល្អភាពស្មោះត្រង់ក្នុងអាជីវកម្មគឺជាគោលការណ៍ដែលមិនអាចខ្វះបានប្រសិនបើលោកអ្នកចង់ឲ្យអាជីវកម្មរបស់អ្នកមានសុខដុមរមនាហើយជួនកាលដែលយើងខ្វះលុយមែនតើយើងទៅប្រវាស់គេមករៀលក៏គេមកឲ្យយើងផងណាខ្លះគេហៅយើងឲ្យរាប់លានអញ្ចឹងទៅលើអីទៅលើកັບគេយ៉ាយើងទៅលើអិយាបតទាំងមួយទៀតយើងមនុស្សយើងគួរទុកចិត្តបាននៅចាស់ទុំនៅហើយមនុស្សហ្នឹងរស់ស៊ីបាត់ឯក្នុងដៃឬក៏មនុស្សហ្នឹងគឺពាកសំដីអត់ឆ្អិនក្បាលស៊ីក្បាលចឹងកតុយស៊ីកតុយជាឧទាហរណ៍ជាក់ស្ដែងដោយសារតែមនុស្សសេចក្ដីតនាស្រឡាញ់រាប់អានពីសំណាក់លោកអង្ញាគួយមេនលីលោកប៊ុនហួតដែលជាអតីតបុគ្គលិករបស់លោកអង្ញាកាលពីមុននោះនៅតែទទួលបានការអនុគ្រោះពីលោកអង្ញាដើម្បីអាចបើកអាជីវកម្មកាហ្វេនៅខាងមុខសាលារៀនអន្តរទ្វីបអាមេរិកាំងនោះតែម្ដងមែនតែនទៅទីតាំងនេះគឺជាទីតាំងដ៏ល្អបំផុតសម្រាប់អាជីវកម្មប្រភេទនេះគាត់សម្ម៉ាញ់គាត់តែងតែផ្ដល់ឱកាសសម្រាប់ខ្ញុំម្ដងហើយម្ដងទៀតបើសិនណាជាជួយយើង
្លូវនេះទៅមិនរួចទេគាត់ជួយផ្លូវអីផ្សេងទៀតបាទមិនបោះបង់ចោលការអនុគ្រោះនោះបើនិយាយទៅថ្លៃឈ្នួលតម្លៃដែលគាត់ជួយហ្នឹងវាមិនថ្លៃបើគាត់មិនផ្ដល់ទេយើងនៅម្ដុំនេះយើងរកកន្លែងចូលអត់បានទេគាត់ថែមទាំងចង់ឃើញយើងដាក់លក់ហើយចង់ឃើញយើងជោគជ័យទៀតគាត់ផ្ដល់គំនិតឲ្យយើងថែមតុកថែមជើងម៉ាអីចឹងណាពេលវេលាច្រើនណាបណ្ដោះខ្លួនឯងបញ្យលខ្លួនឯងណាហើយបង្រឹងខ្លួនឯងឲ្យមានចំហឲ្យមានចំណេះដឹងឲ្យមានជំនាញឲ្យមានពិសោធន៍ឲ្យស្គាល់សង្គមឲ្យមានមិត្តភ័ក្តិឲ្យគេទុកចិត្តរាប់អានហើយធ្វើកុំហក់លោតកុំឲ្យយ៉ាចង្អៀតចង្អល់ហើយឲ្យមានភាពគេហៅថាមើងម៉ាត់ម្ចាស់ការហើយថ្លឹងថ្លែងឲ្យបានល្អការពិចារណាគិតគូរឲ្យសល់ខ្មៅឲ្យច្បាស់លាស់ជាបែងចែកនាំមកជូនដោយសាលារៀន Little Kingdom ជាសាលាអន្តរជាតិចាប់ទទួលសិស្សពីអាយុ2ឆ្នាំរហូតដល់5ឆ្នាំ